បាទបងប្អូនថ្ងៃនេះថ្ងៃទី20បងប្អូនហ្នឹងខ្ញុំស្រាក់ថ្ងៃបានធ្វើការទេប្អូនថ្លៃឲ្យនាំប្រពន្ធទៅផ្សារព្រែកព្នៅបងប្អូនហ្នឹងហើយហ្នឹងហើយហើយនេះដើរបងប្អូនដើរទៅណាដើរហើយម្នាក់ម្នាក់ដូរកូនគ្នាពោយហ្នឹងហើយបើប្អូនខ្ញុំនោះប្អូនថ្លៃនោះមៀតទូចឯងហើយកូនធំធ្ងន់ម្នាក់សិត4ដល់20គីឡូហ្នឹងកូនហើយនេះបើប្រពន្ធខ្ញុំមៀតធំហើយប៉ុន្តែកូនទូចនេះដូរគ្នាពោទៅបងប្អូននេះដើរមួយថ្ងៃទៅដល់ផ្សារខ្ញុំមករដងបងប្អូនហ្នឹងហត់ពេកក៏ booking ជិះបណ្ដោយទៅបងប្អូនណាលឿនហត់ណាបងប្អូនហ្នឹងហើយហើយជិះ booking វាអស់ថោកអស់ធូរថ្លៃទេបងប្អូនអស់តែអឺ6អី9000អី10000អីហ្នឹងបងប្អូនតែយើងហៅ PassApp ក្រៅវាគេយកថ្លៃបងប្អូនហ្នឹងហើយហើយនេះសកម្មភាពនៅលើ PassApp បងប្អូននេះហើយនេះមកដល់ផ្សារបងប្អូននេះដល់ផ្សារហើយដឹងរោហូបអីសិនទៅចូលផ្សារហូបអីសិនបងប្អូនហ្នឹងហត់ពេកដើរមកនេះកន្លែងមុខទៀវបណ្ដៃប្រពន្ធខ្ញុំប្អូនខ្ញុំអត់ហូបទេមកដល់កន្លែងនេះប្រពន្ធហូបអឺប្អូនខ្ញុំហូបខ្ញុំអត់ហូបវិញអង្គុយមើលគេ។